វីដេអូថ្ងៃទី1ដែលពួកខ្ញុំមកលេងនៅអង់គ្លេសចាអញ្ចឹងថ្ងៃទី1ដំបូងគេនេះពួកខ្ញុំមកជិះទូកមើលទេសភាពដើរលេងអញ្ចឹងមកមើលទិដ្ឋភាពពេលភ្លៀងធ្លាក់អាលឹមតិចតិចអញ្ចឹងបងប្អូនស្អាតខ្លាំងមែនតើហើយខ្ញុំឡើងមានអារម្មណ៍ថាដូចនៅស្វីហ្សឺឡែនអញ្ចឹងហើយនេះគឺជាទូកដែលពួកខ្ញុំត្រូវជិះនៅក្នុងថ្ងៃហ្នឹងនិយាយរួមយើងជិះមើលទេសភាពមកជុំនឹងនឹងឯងហើយកន្លែងដែលខ្ញុំគេងយប់នេះក៏គេងនៅក្បែរនឹងដែរហើយក៏ជាលើកទី1ដែរដែលអូនអ៊ីនហ្វាបានដើរលេងឆ្ងាយបែបហ្នឹងជាមួយខ្ញុំរាល់ដងណានាំគាត់ទៅដើរលេងនៅខេត្តនៅអីចិត្តចិត្តប្រទេសចិត្តចិត្តទេហើយលើកនេះនាំមកមកឆ្ងាយតែម្ដងចាដោយសារឥឡូវគាត់រៀងធំអាយុ75ឆ្នាំហើយអញ្ចឹងគាត់ធំច្រើនគាត់ដឹងច្រើននិយាយក៏ស្រួលស្ដាប់គ្នាគាត់អាចរករឿងម៉ាមីក៏សម្រេចចិត្តថានាំអូនដើរលេងឆ្ងាយម្ដងតែគ្រាន់តែថាមកអង់គ្លេសនេះហ่าពិបាកថងម៉ោងគេងបន្តិចបងប្អូនដូចម៉ោងនៅខ្មែរថ្មនេះអីគាត់គេងលក់បាត់ហើយហើយនៅនេះយើងនៅដើរលេងឡើយអញ្ចឹងទៅគាត់រៀងពិបាកនៅក្នុងម៉ោងគេងបន្តិចដើរលេងចេះតែងួយគេងអញ្ចឹងម៉ែម៉ោងម៉ាននេះ មកនៅខ្មែរម៉ោង10អី10យប់ នៅនេះម៉ោងតឹបតែ3:49នាទីទេអញ្ចឹងកញ្ញានេះមិញគេមលក់ឥឡូវចាប់ដើមសែតបដាបដាហើយដោយសារខកខាននៅក្នុងការម៉ោងគេងត្រឡប់មកមើលទេសភាពវិញណាបងប្អូនអើយតាមផ្លូវទេសភាពស្អាតខ្លាំងមែនតែនហ្មងជាពិសេសភ្លៀងអាលឹមស្រិចស្រិចអញ្ចឹងទៀតណាមានអារម្មណ៍ថាទេសភាពក៏កាន់តែស្អាតហើយធ្វើឲ្យទុកកង្វល់អីហ៎មានអារម្មណ៍ថារំសាយអស់ហើយនេះគ្រាន់តែតែចាប់ផ្ដើមដើរលេងថ្ងៃទី1ផងណាអញ្ចឹងចាំមើលថ្ងៃបន្តបន្តទៀតហើយទូកដែលខ្ញុំជិះហ្នឹងមាន2ជាន់ណាបងប្អូនអញ្ចឹងពួកខ្ញុំក៏នាំគ្នាឡើងមកលើដើម្បីមើលទេសភាពក្រែងលោបានថតរូបលេងអីខ្លះអញ្ចឹងណាតែជាក់ស្ដែងអត់មានថតអីកើតទេចាដោយសារមេឃរៀងអាលឹមខ្លាំងដែរអញ្ចឹងខ្លាចអូនអ៊ីនហ្វាផ្ដាសាយផងអញ្ចឹងក៏បានថតវីដេអូអីតិចតួចតែប៉ុណ្្នឹងឯងហើយបន្ទាប់ពីនឹងមកពួកខ្ញុំក៏មកផ្ទះសម្រាកឲ្យបងប្អូនដោយសារយើងជិះយន្តហោះមកកាពីម្សិលមិញរៀងហត់ដែរអញ្ចឹងមកដល់ផ្ទះចាបានមួយឈុតហ្នឹងគឺក្តីសុខហ្មងងូតទឹកកក់សក់ស្ក្រាប់ស្បែកមកស្អាតត្រៀមស្អែកយើងដើរលេងបន្តទៀត។